វេទុមសម្លេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី5ខែសីហាឆ្នាំ2022សម្ដេចលោកចុលសានអញ្ជើញទទួលសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកអភិវឌ្ឍន៍ពីស្កូសិឡៃភូមិមភ្នំពេញរដ្ឋមន្ត្រីกระทรวงអបតីអនុញ្ញាតជូនលោកជំទាវ Redno LP Masudi រដ្ឋមន្ត្រីកាបរ៉ាតិឥណ្ឌូនេស៊ីចូលជួបសម្ដេចកោសសម្នឹងពិភាក្សាការងារ Adam Pollmoney ថ្លែងថាក្រៅពីការគមត្រូលតែស្មារតីនឹងកម្លាំងចិនឲ្យពួកគាត់មានភាពកក់ក្តៅយើងត្រូវនៅជាមួយពួកគាត់គ្រប់កលៈទេសៈចិនបាញ់កំជ្រួចជំវិញកោះតៃវ៉ាន់នាំឲ្យអាមេរិកស្កោតទៅតែរុស្ស៊ីគមត្រូលអ៊ុយក្រែនរងសម្ពាធនៅភ ieck ខាងកើតគណៈប្រធានអង្គការ NATO និយាយថារុស្ស៊ីមិនត្រូវអនុញ្ញាតឲ្យឈ្នះសង្គ្រាមជាតិឯកខាន នៅព្រឹកថ្ងៃសក្ដិទី5ខែសីហាឆ្នាំ2022សម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានអញ្ជើញទទួលសញ្ញាបត្របណ្ឌិតកិត្តិយសផ្នែកអភិវឌ្ឍន៍ពីស្កូឡជាឡៃភូមិមភ្នំពេញពិធីប្រគល់សញ្ញាបត្រនេះធ្វើឡើងនៅចំថ្ងៃខួបកំណត់របស់សម្តេចឯកឧត្តមគម្រប់70ឆ្នាំឈានចូល71ឆ្នាំសម្តេចឯកឧត្តមបានប្រុសូតនៅថ្ងៃទី15កើតខែពេញបូណ៌មីឆ្នាំរងចត្វាស័កពុទ្ធសករាជ2496ត្រូវនឹងថ្ងៃទី5ខែសីហាឆ្នាំ1952 សម្ដេចនាយជរសានជាមេដឹកនាំមួយរូបរបស់កម្ពុជាបានលះបង់អស់កម្លាំងកាយចិត្តនិងបញ្ញាញាញៀនជាមួយទឹកចិត្តឆន្ទៈមនស្សការស្នេហាជាតិនិងប្រជាជនយ៉ាងជ្រាលជ្រៅក្នុងការកសាងអភិវឌ្ឍសង្គមកម្ពុជាកម្ពុជាជាប្រទេសដែលបានរងការយាយីនិងបំផ្លាញខ្ទេចខ្ទីព្រោះតើភ្លើងសង្គ្រាមក្នុងនាមជាមេដឹកនាំទទួលខុសត្រូវលឺជោគវាសនាជាតិ នគរប្រជាជនកម្ពុជាចាប់តាំងពីឆ្នាំ1985មកសម្តេចនាយជនសានបានយកចិត្តទុកដាក់នឹងបដិវត្តន៍យ៉ាងខ្លាំងក្លាបំផុតក្រាមកិច្ចប្រឹងប្រែងដោយមិនខ្លាចនូវហត់និងឥតសន្សំសំចាយកម្លាំងកាយចិត្តនិងបញ្ញាញាណសម្តេចនាយជនសានបានធ្វើឲ្យកម្ពុជាដែលរំពោតដោយផ្សែងនៃភ្លើងសង្គ្រាមរំពោតដោយភាពក្រីក្រក្លាយទៅជាប្រទេសមួយមានសន្តិភាពមានការពិវត្តន៍និងទទួលបានការរីចចម្រើនគួរឲកត់សម្គាល់ ក្រុមការដឹកនាំប្រកបដោយចក្ខុវិស័យច្បាស់លាស់និងមុតស្រួចសម្ណេចឌីជោបានធ្វើឲ្យកម្ពុជាងើបជែងពីឋានៈប្រទេសក្រីក្រខ្លាចទៅជាប្រទេសមានចំណូលមធ្យមកម្រិតធាបនាពេលបច្ចុប្បន្នបានចូលរួមចំណាយកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋឲ្យមកនៅទីពំផុតនាពេលបច្ចុប្បន្នក្រុមការដឹកនាំរបស់សម្ណេចឌីជោសែនបានធ្វើឲ្យកម្ពុជាប្រៃពីប្រទេសដុនដាប អាប់អោនដោយភ្លើងសង្គ្រាមក្លាយទៅជាប្រទេពមានកិត្តនាមនិងកិត្តិស័ព្ទល្បីល្បាញរន្ទឺខ្ទោខ្ទាជាថ្មីនាពេលបច្ចុប្បន្ននេះការបដិសញ្ញាបាត់បណ្ឌិតកិត្តិយុវភ្នាពីវត្តពីស្កូលជាល័យបុមមិនភ្នំពេញគឺជាការទទួលបានចំណោទសនាដៃដល់ជំនាញរបស់សំណេយឌីជុនសែនក្នុងការដឹកនាំកសានៈពីវត្តសង្គមកម្ពុជាឲ្យមានភាពរីកចម្រើនលូតលាស់ប្រជាប្រដ្ឋរស់នៅនៅក្នុងវិបលភិម សញ្ញាប័ត្របណ្ឌិតកិត្តិយសផ្នែកអភិវឌ្ឍគឺជាការផ្តល់យ៉ាងខ្ពស់បំផុតចំពោះម៉ាកូតិឯងរបស់សម្តេចនាយករដ្ឋមន្ត្រីក្នុងភាពជាអ្នកដឹកនាំនិងជាអ្នកកសាងអភិវឌ្ឍដ៏អស្ចារ្យមួយរបស់សង្គមកម្ពុជា នៅរសៀលថ្ងៃទី4ខែសីហាឆ្នាំ2022សម្តេចក្រឡាហោមសខេងអបអនយោបរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงឧបតិអនុញ្ញាតឲ្យលោកចំទៀវ Redno LP Masudi រដ្ឋមន្ត្រីកាបរទេសនៃសាធារណរដ្ឋឥណ្ឌូនេស៊ីចូលជួបសํานักការគូសាមនិងពិភាក្សាការងារនៅវិមានរដ្ឋសភាសํานักក្រឡាហោមសខេងបានស្វាគមន៍ចំពោះលោកចំទៀវរដ្ឋមន្ត្រីនិងគណៈប្រតិភូដែលបានអញ្ជើញមកទេសនាកិច្ចចូលរួមប្រជុំ រដ្ឋមន្ត្រីកាបរ៉តិអាស៊ាននឹងទៅប្រជុំពព្វពាន់នៅកម្ពុជាសម្ដេចមានប្រសាសន៍ថាសម្ដេចបានទទួលព័ត៌មានពីគណៈប្រតិភូឥណ្ឌូនេស៊ីដែលនាំដោយលោកចំទៀររដ្ឋមន្ត្រីបានជួបពិភាក្សាការងារជាមួយកគ្ណនការឋានការនគរបាលចិនសម្ដេចក៏បានបង្ហាញការជួយរួមគ្រប់គ្រងលັດផលនៃកិច្ចប្រជុំនោះ សម um ្ដេចក្រឡាហោមក៏បានចរិបជូនលោកជំទាវផងដែរអំពីការក ontrol ការបន្តពង្រឹងពង្រីកប្រតិបត្តិការរវាងកម្លាំងអន្តរជាតិច្បាប់នៅប្រទេសទាំងពីរជាពិសេសលើការងារប្រយុទ្ធប្រជាជនអន្តកម្មឆ្លងដែនដោយជាការងារប្រយុទ្ធប្រជាជននៅអំពើជួនដូនមនុស្សជាដើមសម្ដេចក៏បានអរគុណភ្នាក់ងារឥណ្ឌូនេស៊ីដែលក៏មកបានផ្ញើជូន ក្រសួងការបរទេសនៅសិក្តីព្រៀងអនុសរណៈយកយកគ្នាដើម្បីបង្កើតក្របខណ្ឌនៃកិច្ចសហប្រតិបត្តិការជាមួយក្រសួងការបរទេសលើការងារកិច្ចសហប្រតិបត្តិការក្នុងវិស័យអนุវត្តច្បាប់សម្ដេចក៏បានជម្រាបជូនអំពីវឌ្ឍនភាពនៃការពិនិត្យទៅលើអនុសរណៈនេះដោយសម្ដេចត្រៀមរួចជាស្រេចក្នុងការຈັດមន្ត្រីជំនាញដើម្បីជួយពិភាក្សាទៅលើខ្លឹមសារជាក់ស្ដែងនៅទានាទៅដល់យន្តការសហប្រតិបត្តិការប្រកបដោយប្រសិទ្ធភាពជាមួយឥណ្ឌូនេស៊ី ជាការឆ្លើយតបលោកជំទាវរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចក្រឡាហោមដែលតែងតែផ្តល់កិច្ចសហប្រតិបត្តិការដ៏ល្អជាពិសេសទៅលើការជួយគនត្រូលនិងគាំពៀបព្រំដែនឥណ្ឌូនេស៊ីដែលជួយបង្រញាបសេននៅក្នុងព្រះរាជាណាចក្រកម្ពុជា លោកជំទាវបានសម្ដាយនៅសិក្ដីរីរាយដែលបានទទួលនៅប៉ដាមីនអំពីបច្ចុប្បន្នភាពនៃដំណើរការធ្វើសិក្ដីព្រៀងអនុស្សរណៈនឹងថាឥណ្ឌូនេស៊ីត្រៀមខ្លួនចេញក្នុងការបន្តធ្វើការជាមួយក្រមការងារជំនាញរបស់កម្ពុជាដើម្បីឈានទៅបញ្ចប់នូវចតលិខាររវាងភាគីទាំងពីរ សំណិកក្រលាហោមក៏បានជម្រាបជូនលោកជំទាវដែរថាសំណិកផ្ទាល់ពិតជាគាំទ្រចំពោះការបង្កើតឲ្យមានក្របខណ្ឌនៃកិច្ចសពិភាកការផ្លូវការតាមរយៈអនុសញ្ញានេះនឹងសង្ឃឹមជឿជាក់ថាភេគីទាំងពីរនឹងអាចពិនិត្យលទ្ធភាពបន្តបន្ថែមនៅអ្វីដែលជាការងារចាំបាច់និងសំខាន់ដើម្បីរួមគ្នាប្រយោជន៍ប្រជាងបល្មើសឆ្លងដែនគ្រប់ប្រភេទក៏ដូចជាកិច្ចសពិភាកការលើការងារកសាងនៅបណ្ដាសម្បត្តិភាពមន្តរអាណត្តិច្បាប់ព្រមទាំងការងារជួយគាំពេតទៅវិញទៅមកដល់ប្រជាប្រិយក្នុងប្រទេសទាំងពីរផងដែរ អាយដាមហ៊ុនម៉ាណី ប្រតិមសាភេសាប៉ុនយុវជនកម្ពុជានឹងជាប្រតិមប្រតិពលកីឡាជនពិការកម្ពុជាដំណើរដល់ខុងខ្ពស់សម្ដេចឯកមហាសន្និបាតឯកជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការដឹកនាំចូលរួមអាស៊ានប៉ារ៉ាហ្គេមលេខទី11ឆ្នាំ2022នៅទីក្រុងសូឡូប្រទេសឥណ្ឌូនេស៊ីមានមោទនភាពនិងកក់ក្តៅដែលបានឃើញផ្ទាល់នៅឆានត្យស្មារតីកាលះបងនៅสนามយ៉ងញឹមរបស់តៈពលឹកជនពិការកម្ពុជាដែលកំពុងប្រកួត Adam Honmani មានប្រសាសន៍ថាក្នុងនាមខ្ញុំជាសមាជិកគណៈប្រតិភូមួយក្រុមក៏ដូចជាប្រជាប្រតខ្មែរមួយក្រុមពិតជាមានការសាទរនិងមោទនភាពចំពោះអ வை ដែលកីឡាករកីឡាការិនីរបស់យើងសម្រេចបាននៅលើទឹកដីសូឡូប្រទេសឥណ្ឌូនេស៊ីក្នុងការប្រកួតប្រជែងនៅអាស៊ានប៉ារ៉ាហ្គេមលើកទី11នេះអ வை ដែលជាការខិតខំប្រឹងប្រែងការត្រៀមខ្លួនរបស់ពួកគាត់តំណាងឲ្យប្រទេសទាំងមូលទាំងប្រជាប្រត17លានអ្នក ហើយសម្រាប់បាននៅភាពជោគជ័យព្រះនេះគឺពិតជាអស្ចារ្យមែនតើខ្ញុំគំនិតអ្វីក្រៅពីការសាទរមោទនភាពនិងការសរសើរចំពោះការប្រឹងប្រែងរបស់ពលរដ្ឋតํานាងឲ្យប្រទេសជានអាដាមបន្តថាការប្រគល់ប្រជែងឈ្នះចាញ់ដ៏បីមេដាយគឺជាកតាមួយប៉ុន្តែកីឡានេះដោយសង្កេតជារួមមិនត្រឹមតែកីឡាករកីឡាករនេះកម្ពុជាប៉ុណ្ណោះទេគឺលើកសម្ដីគុណតម្លៃរបស់ជនមានពិការភាពទាំងអស់ ពីព្រោះការពុះពីបានបានបញ្ញ์ពីការលះបង់ប្រគុនដោយស្នាមញញឹមដើម្បីប្រទេសจีนស្មារតីឆន្ទៈនេះការຮູ້នៅនេះនិងការពុះពីរបស់គាត់នេះស្នាមញញឹមរបស់គាត់នេះគឺធ្វើឲ្យខ្ញុំមានភាពកក់ក្តៅមែនទែនជាការពិតខ្ញុំទៅវិញទេដែលគួរតែអរគុណពួកគាត់នៅមានកតញ្ញូដែលបានចូលរួមជាមួយពួកគាត់ដែលសម្ដេចតេជោ បានផ្ដល់មកឲ្យខ្ញុំដឹកនាំគណៈប្រតិភូចូលរួមប្រកួតអាស៊ានប៉ារ៉ាហ្គេមនេះដើម្បីស្វែងយល់ពីពួកគាត់ក្នុងបទពិសោធន៍ថ្មីមួយទៀតសម្រាប់ខ្ញុំក្នុងជីវិតបើមិនមិនបាននៅជាមួយពួកគាត់លើកទឹកចិត្តពួកគាត់កម្ដរពួកគាត់ទួលលັດតផលយ៉ាងណាក៏ដោយប្រហែលខ្ញុំមិនបានស្វែងយល់ពីជំរឿບັນថែមថាតើមានលក្ខណៈពិសេសយ៉ាងណាដែលយើងត្រូវកាយយកចិត្តទុកដាក់ដល់ពួកគាត់ការគាំទ្រនេះទាំងស្មារតីនិងកម្លាំងចិត្តទាំងនៅ ពេលឈ្នះឬចាញ់ទូខ្នងកលាទេសាណាដែលមើលឪពុកគាត់មានភៀកកาะកដៅយើងត្រូវនៅជាមួយពូកาะគ្រប់កលាទេសាគូបញ្ជាក់ថាកិច្ចត្រឹមព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2022អតពលឹកជនពីកាកម្ពុជាដណ្ដើមបានមេដៃសរុប23គ្រឿងមី6ប្រ8និងសម្រាប់9គណៈកម្ពុជានៅសាល3ប្រកួតកីឡាទីនគឺកីឡាហែលទឹក3មិញេសាកីឡាលើកតម្ងន់និងបាល់បោះជីសរដ្ឋនារីវិញ្ញាសា5ទៅនឹង5 ជនកាលពីថ្ងៃប្រហោះបានបញ្ចេញជម្រុយផ្លោងនឹងបញ្ជូនចេញយន្តហោះប្រយុទ្ធរាប់សិបគ្រឿងទៅពេលខ្លួនចាប់ផ្ដើមធ្វើសម្យុទ្ធធំបំផុតដែលមិនធ្លាប់មាននៅជុំវិញកោះតៃវ៉ាន់ជាការបញ្បង្ហាញកម្លាំងមួយដែលត្រូវបានរដ្ឋាភិបាលទីក្រុងវ៉ាសិនតោនថ្កោលទោសថាជាប្រតិកម្មជ្រុលចំពោះដំណើរទេសនាកិច្ចរបស់ប្រធានសភាអាមេរិកលោកស្រី Nancy Pelosi ទៅកាន់កោះផ្ដាច់ខ្លួនរបស់ជនមួយនេះតែអ្នកនាំពាក្យរដ្ឋាភិបាលវិមានក្រឹមឡាំងរបស់រុស្ស៊ីបាននិយាយថា ចិនមានសិទ្ធិអធិបតេយ្យក្នុងការធ្វើសម្យុទ្ធយោធាធំធំនៅជុំវិញតៃវ៉ាន់និងបានចាត់ប្រកាសអាមេរិកថាបញ្ឆេះភាពតានតឹងនៅក្នុងតំបន់នៅពេលត្រូវបានសួរអំពីសម្យុទ្ធរបស់ចិនអ្នកនំពាកដេមីត្រីបេសកូវបាននិយាយថានេះជាសិទ្ធិអធិបតេយ្យរបស់ចិនភាពតានតឹងក្នុងតំបន់នៅជុំវិញតៃវ៉ាន់បង្កឡើងដោយដំណើរទស្សនកិច្ចរបស់ណាន់ស៊ីផេឡូស៊ីវាជាដំណើរទស្សនកិច្ចមិនចាំបាច់សោះនិងជាការបង្ករឿងមិនចាំបាច់ផងដែរ លោកចនកប៊ីអ្នកនាំពាក្យសាធិវិមានកាលពីថ្ងៃប្រហោះបានប្រាប់នយោបាយព័ត៌មានថាចិនបានជ្រើសយកប្រតិកម្មជ្រុលនិងប្រើដំណើរទស្សនកិច្ចរបស់លោកស្រីផេឡូស៊ីជាលេះ1ដើម្បីបង្កើនសកម្មភាពយោធាបង្ករឿងនៅក្នុងនិងជំវិញច្រកសមុទ្រតៃវ៉ាន់កំដៅពិតជាក្តៅណាស់តែភាពតានតឹងអាចធ្វើឲ្យថយចុះមកវិញដោយងាយគ្រាន់តែចិនឈប់ធ្វើសមយុទ្ធយោធាក៏ឃ្លើនទាំងនេះ កាន់ពេកាំងក្នុងពេលជាមួយគ្នានេះបានការភាសសំយុទ្ធយោធានេះដោយចាត់ទុកថាចម្បាច់នឹងត្រឹមត្រូវនិងបន្តូអាមេរិកនិងសម្ព័ន្ធមិត្តជប៉ុនកំណើននៃភាពតានតឹងនេះ។អ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីហ៊ូជុនយីងបាននិយាយថាក្នុងការប្រជុំនៃការបង្ករឿងច្បាស់ក្រឡៅនេះយើងត្រូវតែចាប់វិធានការស្របច្បាប់និងចម្បាច់ដើម្បីការភាតៈបតៃចិត្តនិងបរណភេតទឹកដី។ ប្រធានសហរដ្ឋអាមេរិកបានធ្វើទស្សនកិច្ចកោះតៃវ៉ាន់កាលពីថ្ងៃអង្គារនៅថ្ងៃពុធទូជាចិនប្រមានជាបន្តបន្តកុំអោយតើជាការឆ្លើយតបចិនបានធ្វើសម្យុទ្ធជាបន្តបន្តនៅតំបន់ជាច្រើនជុំវិញកោះតៃវ៉ាន់ដោយតំបន់ខ្លះត្រូវមន្ត្រីតៃវ៉ាន់អង្គឋាននៅក្នុងដែនទឹកនិងដែនអាកាសរបស់តៃវ៉ាន់ដល់ទៅ20គីឡូម៉ែត្រតៃវ៉ាន់និយាយថាយោធាចិនបានបាញ់កម្ចួយផ្លោងធុន ដង្វេងចំនួន11ដើមតែมันបាននិយាយថាកំជួយទាំងនេះធ្លាក់ទីណាឬហោះរំលងកោះតៃវ៉ាន់ទីជប៉ុនដែលជាសម្ព័ន្ធមិត្តអាមេរិកបាននិយាយថាកំជួយ9ដើមដែលខ្លួនចាប់សញ្ញាបានត្រូវគេជឿថាបានហោះរំលងកោះតៃវ៉ាន់រដ្ឋាភិបាលទីក្រុងតូក្យូក៏បានធ្វើការត वार्ता ទៅកាន់ទីក្រុងបេកាំងអំពីសមយុទ្ធនេះដោយរដ្ឋមន្ត្រីការពារជាតិលោកណូប៊ូអូគីស៊ីបាននិយាយថា កំពុងជួយ5ដើមបានធ្លាក់ចូលក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ជប៉ុនក្នុងពេលជាមួយគ្នាក្រសួងយោធាໄតវ៉ាន់បាននិយាយថាយន្តហោះប្រយុទ្ធចិន22គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលនៃច្រកសមុទ្រໄតវ៉ាន់មួយផ្លេតកាលពីថ្ងៃប្រហោះអយក្រែងបាននិយាយកាលពីថ្ងៃប្រហោះទី4សីហាថា ខ្លួនត្រូវបានបង្ខំឲ្យបោះបង់ទឹកដីមួយចំនួននៅភ ieck ខាងកើតប្រទេសក្នុងពេលប្រជុំមុខនឹងការវិលលុះខ្លាំងខ្លាពីរុស្ស៊ីហើយប្រមុខនៃសម្ព័ន្ធមិត្តយោធា NATO បាននិយាយថាទីក្រុង Moscow មិនត្រូវអនុញ្ញាតឲ្យឆ្នះសង្គ្រាមជាដាច់ខាតប្រធានាធិបតីក្រៃណលូវូដូមៀសេឡេនស្គីនៅសព្តាហ៍នេះបានបរិហារនីយអំពីសម្ពៀតដែលកងកម្លាំងប្រដាប់អាវុធរបស់លោកកម្ពុម្ពទទួលរងនៅតំបន់ដុនបាសភ ieck ខាងកើតអ៊ុយក្រែនថាជាឋានៈ គាត់បាននិយាយអំពីការប្រយុទ្ធគ្នាយ៉ាងខ្លាំងខ្លានៅជុំវិញទីក្រុងអូឌីអេការបស់ស្រ្តីរុស្ស៊ីរបស់ខ្លួននិងភូមិកាពីរងព័មឈ្មោះភីស្គីជាទីដែលទីក្រុងគៀវទទួលស្គាល់ជោគជ័យមួយផ្នែករបស់ស្រ្តីរុស្ស៊ីរបស់ខ្លួនក្នុងរយៈពេលប្រហែលថ្ងៃថ្មីថ្មីនេះ យោធាអ៊ុយក្រែនបាននិយាយកាលពីថ្ងៃព្រហស្បតិ៍កងកម្លាំងរុស្ស៊ីបានបាញ់មីស៊ីលយ៉ាងតិច២គ្រាប់មកលើភូមិភីស្គីប៉ុន្តែកងទ័ពរបស់ខ្លួនអាចបាញ់ទម្លាក់ពួកវាបានអ៊ុយក្រែនបានចំណាយពេល8ឆ្នាំចុងក្រោយនេះដើម្បីបង្ក្រឹងទីតាំងការភានៅភូមិស្គីដែលចាត់ទុកវាជាដំបន់ការភាដ៏ស្វត្ថិភាពប្រជាជននឹងកងកម្លាំងគ្រប់គ្រងដោយរុស្ស៊ីដែលគ្រប់គ្រងទីក្រុងដូណេតស្ថិតនៅប្រហែល10គីឡូម៉ែត្រនៅភូមិអាក់ណេលោកដ ாம் ស្នេយអូឡេកស៊ីរូម៉ូ បានប្រាប់សម្និស្សិតសារព័ត៌មានថាកងកម្លាំងអ៊ុយក្រែនបានដណ្ដើមយកភូមិចំនួន2ជុំវិញទីក្រុងភីកាំងកើតឈ្មោះ Slovyians ប៉ុន្តែត្រូវបានរងចរានត្រឡប់ទៅជាជាក្រុង Audyuka បន្ទាប់ពីត្រូវបានបញ្ខំឲ្យបោះបង់ចោលអណ្ឌុងរាយជុំថ្មដែលចាត់ទុកថាជាទីតាំងការភៀសដ៏សំខាន់ព័ត៌មានថ្ងៃត្រង់ពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលបានចម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ